បាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជននៅពូតាណានៅទីចតទទួលបាយ័នស្វាគមន៍មកក្នុងសប្តាហ៍ថ្មីជាមួយនឹងកម្មវិធីជិះចប់ Icon ដែលទស្សនិកជនទាំងអស់គ្នាតែតែជួបជាមួយនឹងវិធីកោតាំងពីរូបគឺខ្ញុំបាទឡុងទេងបាទខ្ញុំបាទរយូបាទបាទសូមទស្សនិកជនបានជាមួយជាមួយកម្មវិធីរបស់យើងគឺមាន3វគ្គនៅវគ្គទី1គឺវគ្គនិយាយជិះចប់វគ្គទី2ជិះចប់នេះនោះនៅវគ្គទី3ញ៉ាំជិះចប់បាទបាទហើយសម្រាប់សប្តាហ៍នេះគឺថា set up យើងប្លែកមែនតើហ្មងគឺថាចូលមកគឺរន្ធត់ហ្មងបាទអីទៅគឺចង់ឲ្យដាប់ខុសពីសប្តាហ៍មុនមកណាមកដល់បែបក្រោមគឺកប់កប់ខ្លាំងកប់ទៅណានេះតែដល់ហ្នឹងក៏កប់ដែរស្អាតគ្រប់សប្តាហ៍អញ្ចឹងណាតែយើងដូរទៅណាដូរបរិយាកាសបរិយាកាសវិញផ្លែកបាទហ្នឹងហើយដូចយើងនិយាយអញ្ចឹងកម្មវិធីរបស់យើងគឺជាកម្មវិធីមួយដែលផ្លែកថ្មីគឺថាគ្រប់វគ្គគឺតែ MM បាទហើយតែប្រសិនក្នុងវគ្គទី1នេះគឺជាវគ្គដែលសំភារជាមួយតារាគេយល់ហើយទស្សនិកជនមហៃក៏កំពុងគិតថាគេសប្តាហ៍ហ្នឹងដែរបានចូលកម្មវិធីរបស់យើងគឺចង់បញ្ជាក់ទស្សនិកជនថានៅក្នុងសប្តាហ៍នេះគឺមានតារារ៉េបមួយរូបដែលកំពុងតែទទួលបានជាប្រិយភាពខ្លាំងមែនតើក្នុងពេលបច្ចុប្បន្នចា៎ហើយឥឡូវនេះចង់នឹងថាទស្សនិកជនអាចចង់ដែរហ្នឹងហើយអញ្ចឹងសូមអរគុណទស្សនិកជនអ្នកនេះជួបគាត់បាទYeah. All the trouble can be settled. Forgive, forget, just let go. On what you want, I pay to ban te. Nah, bro, bro, to do come home, bro, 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 man, chang bat non on. Còn chết biết khôi bận tích only te. Hey, say, I don't know, baby, baby, I don't know. Say, I don't know, còn tại đường ôn ông.បាទទស្សនិកជនទាំងអស់គ្នានេះគឺជាតារាគយន្តក្នុងសប្តាហ៍នេះផ្ទាល់សូមជម្រាបសួរទស្សនិកជនទាំងអស់គ្នានិងអ្នកគាំទ្រខ្ញុំបាទឈ្មោះ YT បាទ YT នេះអ្នកមកគាត់ទៅឈ្មោះពេញឈ្មោះពេញគឺឆៃឆៃដែរមួយម៉ាត់ដែរហ្នឹងហ្នឹងហើយម៉ាត់ដែរដូចគ្នាញោមហ្នឹងពេញទេហូនអរងបាទសប្តាហ៍ហ្នឹងអត់មាននិយាយឈ្មោះប៉ិតខ្ញុំនៅក្នុងកម្មវិធីទៀតទេណាអត់មកឈ្មោះបែមកមិនចិត្តហ្នឹងមែនបាទអូខេនិយាយដែរនិយាយបាក់ណាឥឡូវចូលរួមកម្មវិធីរបស់យើងសប្តាហ៍នេះមានអារម្មណ៍អីដែរពេលឃើញ set up យើងអញ្ចឹងមានអារម្មណ៍ថាភ័យអល់ហើយរន្ធត់ផងព្រោះដោយសារនេះមើលទៅវាលៀបថាតែងជាលក្ខណៈ Halloween ភ័យអល់ចូលអត់មានភាសាគេតែងស្អាតទេនេះស្អាតហ្នឹងហើយយើង Halloween អញ្ចឹងចាំមិនតែងមុខមករបៀប Halloween ហ្មងអត់ទេអត់ទេតែងតែខ្លាចគ្រាប់ខ្លាចខំមិនបើយើងមុខយកគាត់ស្រាប់ហើយណាអូខេមានណាស្អាតតើស្អាតស្អាតហ្នឹងហើយដល់គេយកមកបាញ់មកហើយហ្នឹងហើយពីព្រោះអីភាគច្រើននៅក្នុងកម្មវិធីរបស់យើងតែមានមក clear ណាថាបើសំណួរអីយើងឆ្លើយបានក៏ឆ្លើយមកហ្នឹងហើយសំណួរណាដែលយើងឆ្លើយបានក៏ត្រូវតែឆ្លើយដែរអូខេវាថានេះដដែលផ្ទះពួកខ្ញុំអូផ្ទះពួកខ្ញុំបាទហើយមានអារម្មណ៍មិនដែរពីមុននឹងចូលកម្មវិធីរបស់យើងហើយជាមឆ្លើយសំណួរដែរចាក់ដោតចាក់ដោតហើយចាក់ដោតបែបដងក៏ប៉ុតមកនេះគឺយើងខ្ញុំត្រៀមលក្ខណៈនៅមក slow ទេតែមកថាត្រៀមលក្ខណៈដែរយើងឆ្លើយអូខេអញ្ចឹងមុនចូលកម្មវិធីរបស់យើងអញ្ចឹងដែរសើបប្រវត្តិកម្មវិធីរបស់យើងពីព្រោះឯងពីច្រើនតារាគេយកចូលមកដបងអញ្ចឹងគេរីឌីយពីចប់កម្មវិធីវិញអត់និយាយពីអំស៊ីសោះហ្មងអាហ្នឹងតយើងមើលថាជាចុងក្រោយយើងទៅវាយ៉ាងម៉េចទៅវាយ៉ាងម៉េចជាប់ជាប់អីចឹងជាប់ឬមិនជាប់អាហ្នឹងស៊ីសងលើហ្នឹងឯងសមត្ថភាពដែររ៉េបរ៉េបើថានិយាយពីកយ៉ាត់ចាក់ដោតបោះធីកោវិញអូខេអូខេអូខេហ្នឹងហើយតោះឥឡូវចាប់ផ្ដើមសំណួរមកកុំឲ្យបំភ័យគាត់ខ្លាំងពេកបាទបាទចាប់ដល់សំណួរខ្លះដល់ចង់សួរថាឈ្មោះ YT យើងដកស្រង់ចេញពីណាដែរឬក៏មានន័យមិនដែរឬដល់ដើមតែឃើញអីអត់ទេអត់ទេឈ្មោះ YT ហ្នឹងខ្ញុំកាលហ្នឹងកាលខ្ញុំនៅរៀន
ខ្ញុំយកឈ្មោះពីក្នុងសភើប្រឡំលោកដែលមានឈ្មោះថា Oliver Twist ខ្ញុំឈ្មោះខ្ញុំគឺ Young Twist Young Twist ហៅកាត់ YT ភាសាខ្មែរអត្តន័យខ្មែរគឺក្មេងបវលក្មេងបវលបាទអាហ្នឹងបកចំអូខ្ញុំចង់បកមានន័យខ្មែរចឹងមិនថាក្មេងមិនហ្នឹងកោវាកោកោកោអញ្ចឹងណាបវលអារម្មណ៍ទស្សនិកជនឲ្យរីករាយអញ្ចឹងណាបាទខ្ញុំ LT ទេបានសួរហ៎បានសួរហ៎ខ្ញុំគាត់ប្រាប់ថាជាងយើង TT យើងគ្នាណាTT អូអឺឡុងហ្នឹងយើងចេញពីចិនមកនេះណាដល់ស្វាងយើងពីចិនមកដល់ពេលតេហ្នឹងជាតាខ្ញុំអញ្ចឹងឡុងតេហ្នឹងដល់មានតានេះណាស់ហើយចង់និយាយតាក់ទងជាមួយនឹង rapper អញ្ចឹងណាជួនណាយើងចូលចិត្ត rapper មួយណាជាងគេអឺជារួមមកខ្ញុំចូលចិត្ត Eminem Eminem បាទដោយសារគាត់ក្នុងន័យថាដោយសារគាត់ទីពូអញ្ចឹងអត់ទេមែនទេមែនពូហ៎អឺគាត់ lyric គាត់ឡយហ្នឹងហើយខ្ញុំជួយជួយគាត់ផងហ្នឹងរីករយមិនដែររីករយមានន័យថាគាត់ចាក់ដោតអារម្មណ៍យើងណាចាក់ដោតហើយគាត់ប្រើពាក្យដែលយើងអត់ធ្លាប់ជួបពីមុនអូចាក់បត់អីគេដែរចូលចិត្តបត់រត់ពីគេអឺបត់បាទខ្ញុំនេះគាត់ហ្នឹងខ្ញុំឆ្លាញ់គាត់ហ្នឹងក្នុងរឿងរបស់គាត់អូ Lose Yourself អូបាត់បង់ខ្លួនឯងហើយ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 គេដែរហើយដែរតោះសម្រាប់គេថាតារាចម្រៀងសុខខ្មែររបស់យើងនៅពេលបច្ចុប្បន្នឬក៏និយាយទៅតារាចម្រៀងសក់ខ្មែរមកចង់ featuring ជាមួយអ្នកគេគេអឺបើក្នុងក្រេសម័យខ្ញុំចង់ featuring ជាមួយនឹងតារាដែលជើងចាស់ពីមុនមកហើយដែលខ្ញុំចង់ fit ជាមួយជាងគេគឺបងព្រះសុវត្ថិបាទបងព្រះសុវត្ថិអូឥឡូវប្រហែលនេះមើលមូលហេតុនេះបងចង់ fit ជាមួយបងព្រះសុវត្ថិអឺដោយសារថាគាត់flavor នៃ music របស់គាត់គឺខ្ញុំគិតថាខ្ញុំអាចដាក់ជាមួយគាត់ចូលអញ្ចឹងខ្ញុំចង់បង្កើតអ្វីដែលថ្មីនៅក្នុងសក់ខ្មែរយើងហ្នឹងហើយអ្វីសំខាន់ប្រជាប្រិយភាពគាត់តាំងពីដើមមកដល់ឥឡូវគឺនៅតែបាទខ្ញុំមក YT Fit មួយពីសវត្តគឺផ្លែកហើយអត់ទេនិយាយថាមានអារម្មណ៍ថាថ្មីមែនតើហ្នឹងហើយណានេះគាត់ជាក្រៃសម័យបាទពេលក្រៃសម័យគាត់អាចខាច់ពីមែនតើជូនកោអញ្ចឹងបើណាតួ YT Fit ជាមួយនឹង LT ក៏អត់ត្រូវដែរផ្លែកដែរអើយជលីជលីដែរជលីជលីហើយទីទីដូចគ្នាទីទីដូចគ្នាអូខេហ្នឹងហើយពេលយើងសួរតាក់ទងជាមួយនឹងការដែលយើងរ៉េបដបងអញ្ចឹងណាបាទមានដែរគេល្អូគេថាយើងរ៉េបដូចគោដូចអីអូហ្នឹងញយហ្មងច្រើនហ្មងព្រោះការខ្ញុំចាប់ដើមរ៉េបដបងគេអត់ស្ូវយល់ថារ៉េបហ្នឹងជាអីអញ្ចឹងណាគេស្មានតែជ្រៀងខ្ញុំគេថាទៅជ្រៀងដូចគោម៉ែអូហើយភាគច្រើនគឺនិយាយពីតាមមិត្តភ័ក្តិបងប្អូននេះឯងហ្នឹងអូសាច់ឯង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 ហ្នឹងហើយតែបើសាច់ឯងជួងចំលេងសាច់ឯងវិញណាមិនទៅក្នុងសាច់អីអញ្ចឹងបាទអញ្ចឹងឥឡូវសម្រាប់បត់ថ្មីបត់ player ហ្នឹងតែស្រាប់បានស្រាប់ហើយស្រាប់ហើយអរេអីហើយខ្ញុំនិយាយមុខភ្លើងមកសាប់ហើយស្រាប់មុខកម្មវិធីផ្លែមកនេះបត់ជំនាញហ្នឹងតែមិត្តក្នុងសាច់យើងមកជំនាញហ្នឹងមើលទៅដូចជាទូរោខូចហ្នឹងហើយ playboy បាទតើវាដូចជាមួយនឹងរឿងមួយ YT ផ្ទាល់ឬមិនអឺវាពាក់ព័ន្ធរឿង YT ទេបាទ LT ប្រហែលជាតើតោះអូ LT ហ្នឹងណា LT សង្ស័យថាសាប Playboy ដែរណាជម្រាបលេងដែរចុះពេលដែលយើងបង្កើតទីណាយើងនឹកឃើញបត់ហ្នឹងណាមានមិនសុំ idea ពីគាត់ទេរឿង Playboy រឿងអីអញ្ចឹងណាអត់ទេតែឃើញគាត់ hostel ធ្វើអីអញ្ចឹងណាអូអញ្ចឹងមកហ្នឹងហើយណាអញ្ចឹងហើយហ្នឹងមានណារឿងបោះមានណាក្នុងតែងទៀតដែរអូខេអរគុណចា៎តែបានសេបោះចំណេញនេះឡើងដើម្បីខ្ញុំណាស់ហើយទៅមួយរឿងចំណេញខ្ញុំឲ្យគាត់ rap គូកបាទបាទមកឃ្លីបានទេបានបានបានបាទ rap ឥឡូវហ៎បាទ rap ស្អែកយេឥឡូវមក rap rap គូកខ្វេះហ្មងអូខេតោះគូកបាទអូខេអត់ហាប់ហាប់1 2 3
damn hose and jewelry for me គាត់តែកំដរអារម្មណ៍មួយផ្លែតែមិនដាច់ព្រារឿយើងទាំងពីរសប្បាយមិនចាយតែមិនដាច់បានគិត I'm sorry ផងណាឆោវីពលនិសាដែរធ្វើមិនគេញ៉ែធ្វើមិនទៅបាន you know me yeah make some noise oh នេះគេនឹងប៉ុណ្ណឹងអស់ I hope so សុំឲ្យគេអាយគេមកណាមិនកំណត់នេះជិតហើយមែនទេបាទទុំខ្ញុំអត់ចេះរ៉េបទេដល់និយាយខ្ញុំនិយាយចុះពាក់ព័ន្ធជាមួយនឹងស្នេហារបស់យើងធម្មតាណាគេក៏មានស្នេហាដែរយើងហើយណាគេក៏ធ្លាប់ញ៉ាយគេដែរហើយចង់សួរវៃឈីថាធ្លាប់ញ៉ាយគេហើយគេបដិសេធអឺមែនញ៉ាយចង់និយាយថាយើងសុំស្រឡាញ់គេអញ្ចឹងណាហ្នឹងហើយធ្លាប់មានធ្លាប់មានតែតិចតួចតិចតួចតិចតួចហ្នឹងមែនច្រើនទេណាអត់ទេអត់ទេថាដូចលងតែងច្រើនមែនតែនហ្មងច្រើនហើយគេដូចសំណាញ់គេច្រើនណាអូខេចុះមែនមួយក្នុងពេលតែមួយណាអាច2 3អីហ្នឹងឆ្លាស់គ្នាទៅវិញទៅមកគេស្កេតយូគេអញ្ចឹងទេបែរវាទេហ្នឹងអាចតើឥឡូវស្នេហាគេបាក់អាសាអញ្ចឹងដែរយករឿងសែតរឿងស្នេហាខ្ញុំមកធ្វើច្បាប់ចម្រៀងអត់អឺពីច្រើនខ្ញុំមក featuring ជាមួយអាទិផ្សេងអញ្ចឹងណាដល់ពេលដែលធ្វើបទមនោសញ្ចេតនាខ្ញុំតែងតែយករឿងដែលខ្ញុំធ្លាប់ជួបផ្ទះហើយរឿងដែលគាត់ចង់ឲ្យខ្ញុំសរសេរខ្ញុំព្យាយាមដាក់ចូលគ្នាហ្នឹងដូចយកពេលខ្លះខ្ញុំអីសែតអញ្ចឹងខ្ញុំចង់ឲ្យសរសេរចម្រៀងហ្នឹងហើយរឿងសែតខ្ញុំបានដែរបាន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 ដែរបានសន្យាបានអូខេព្រោះលងតេងមិនបាច់ទេយក stutter គាត់ទៅណាអស់ហឹងស្នេហាគាត់ឥឡូវលុបចោលអស់ហើយគាត់វាមិនបានប្រយោជន៍ទៀតទេខ្ញុំបៀរ credit ខ្ញុំមកវិញអូបាទឥឡូវពាក់ព័ន្ធជាមួយនឹងការដែររបស់យើងគេថាបែបមនោចេតនាអញ្ចឹងតែយើងតែយើងចង់មានថាបកើតចម្រៀងខ្លួនឯងដែលយើងច្រៀងមកហៅគេថាសែតសែតមកចេតនាខ្លួនឯងហ្នឹងយើងចង់ច្រៀងខ្លួនឯងចង់ថាពីមុនរ៉េបហែអូខេឥឡូវយើងចង់ច្រៀងម្ដងបែបមនោចេតនាអឺនិយាយធំហ្មងខ្ញុំសលេងអញ្ចឹងវាច្រៀងអូហ្នឹងហើយចាអញ្ចឹងខ្ញុំចង់ច្រៀងដែរតែដោយសារអឺបាក់ដែរសលេងយើងដូចគោអញ្ចឹងបាទហ្នឹងហើយថារ៉េបទៅហ្នឹងហើយរ៉េបទៅហ្នឹងហើយអត់បានទេណែអត់ដូចលងពេងឯងគេគេថាឡែនអូនកំពុងធ្វើអីមកបេគេថាដល់គេយកមិនបាញ់ទេណាបាញ់ប្រតិកោគ្នាឯងគ្នាឯងនឹងសាច់ឯងហ្នឹងក្នុងសាច់រហូតហ្មងហ្នឹងហើយតាក់ទងជាមួយនឹងអាជីពសពថ្ងៃជា rapper ចឹងតោះយើងអាហ្នឹងយើងក្តីសម័យរបស់យើងពីក្មេងមកថាយើងនឹងខាច់ជា rapper ចឹងហ្មងឬក៏យើងគិតថាចង់ធ្វើអីផ្សេងតែម្ដងហ្នឹងមិនយើងនេះអឺក៏ពេលពីក្មេងអត់ដឹងធ្វើអីទេអត់ដឹងធ្វើអីអត់ដឹងទេអឺគាត់លេងអីធម្មតាទេដូចគេដូចឯងមកលេងលូកស៊ូលេងអីអរេអរេអរេលើហើយហើយបន្ទាប់មកអឺខ្ញុំចូលរៀនមហាវិទ្យាល័យក៏មានមិត្តភ័ក្តិអីចឹងទៅហើយយឺស្រឡាញ់ការរ៉េបនឹងដូចគ្នាចឹងទៅក៏សាក់លបងមួយគ្នាទៅក៏ចាប់ដើមមួយគ្នាចឹងទៅអូហ្នឹងហើយដោយសារមិត្តភ័ក្តិយើងឃើញពីសមត្ថភាពរ៉េបរបស់យើងណាហ្នឹងហើយហ្នឹងហើយអូតែសម្រាប់ឯងពីបាទគាត់ថាបទចម្រៀងគេដែលគេថាពេលយើងរ៉េបទៅគ្រូបានការគ្រប់គ្រងច្រើនជាងគេតែយើងនឹងបាត់មកពីដំបូងមកអឺកាប់ពិតខ្ញុំពីមុនមកអត់ទាន់មានបទខ្លួនឯងតែបទដែលគេអាចស្គាល់ច្រើនគឺពេលដែលខ្ញុំ featuring ជាមួយនឹងបងស្រីដាអូខេបងស្រីដាបទ fire ភ្លើង fire ភ្លើងបទភ្លើងហ្នឹងនេះ set up យើងពុកមានគ្រឿងស្រាប់ភ្លើងគៀនភ្លើងអីនេះកង់ឡាននេះអូចាំបើកុំបានសួរដែរគេយល់សួរលងតែវិញបាទចូលចិត្តបទវាយទីបទមួយណាបងញោមខ្ញុំនិយាយទៅបើចូលចិត្តកត់ដំបងគឺបាត់ភ្លើងដែរតែអត់ទេបងអត់ទេមុនកម្មវិធីប្រថាបាត់អីនោះមិញបងនិយាយបើនិយាយស្ដាប់ហងៃគឺបាត់ break out ចង់និយាយស្ដាប់តែ rap ឬក៏ស្ដាប់តែឈៀងអត់ទេយើងទាំងអស់គ្នាថាយើង control សិល្បៈគ្នាយើងទាំងអស់គ្នាថាប្រងថាស្អី control របស់គ្នាតែគាត់ថា lady first អញ្ចឹងហ្នឹងហើយឥឡូវចង់សួរតើតើមួយសំណួរមួយទៀតដែលថា
ខាងអនាគតទៅមានចង់តែរៀនសៀករៀនអីពីព្រោះអីពីយ៉ាងគេថាតារាជំនាញ original អញ្ចឹងចេះជប់ហ្នឹងហើយអឺយ៉ាងមកចង់លេងសៀកអីទេតែបើគេថាតារា original ចេះលេងសៀកអញ្ចឹងក៏យើងវាអស្ចារ្យដែរអស្ចារ្យដែរហ្នឹងហើយយើងអាចគេថាកម្មវិធីមួយយើងទៅបានលុយទាំងសៀកបានលុយទាំងជំនាញហ្នឹងគេថាយើងចេះជប់យើងក៏ជប់ទៅបាទអូខេអរគុណចាស់ហើយឥឡូវកម្មវិធីរបស់យើងបានដល់ទីបញ្ចប់ហើយហើយក៏សូមអរគុណដល់តារាជំនាញបានចូលរួមហើយសូមអរគុណពីចុងក្រោយក៏ចង់អរវាយធីមពីពេជ្រដើម្បីតាមផ្សាយអស់សុខភាពពីចុងក្រោយខ្ញុំសូមអរគុណទៅទស្សនិកជនទាំងអស់គ្នានិងអ្នកគ្រប់គ្រងរបស់ខ្ញុំដែលបានគ្រប់គ្រងបតរបស់ខ្ញុំដែលទៅពេញចេញបត player ហើយសង្ឃឹមថាអ្នកនឹងបន្តគ្រប់គ្រងបតខ្ញុំក្រោយទៀតសូមអរគុណមានបតក្រោយទៀតបតក្រោយទៀតបតក្រោយទៀតមកជីវបតនឹងចប់អូចំណឹងណាខ្លះដែរហ្នឹងហ្នឹងហើយកម្មវិធីរបស់យើងវគ្គទី1ក៏បានដល់ទីចប់ហើយប៉ុន្តែចង់និយាយថាដល់រីយោគាត់នឹងលាទស្សនិកជនបាទហើយប៉ុន្តែពិធីគាត់នឹងដំណើរការកម្មវិធីបាទជាចុងក្រោយខ្ញុំសូមអរគុណទៅដល់កម្មវិធីជិះជប់ icon ដែលបានអ៊ីនវ៉ៃខ្ញុំនៅក្នុងកម្មវិធីនេះហើយសូមអរគុណទៅដល់ទស្សនិកជនដែលបានតាមដាននៅកម្មវិធីមួយនេះផងដែរសូមអរគុណបាទទស្សនិកជនខ្ញុំក៏ផ្ដល់តាមដានជាមួយកម្មវិធីរបស់យើងជាបន្តបន្តទៀតក្នុងក្រោយអាក្រាមីផ្ទាល់កម្មវិធីរបស់យើងសម្រាប់ការសម្រាប់មួយ lesson បាទស្វាគមន៍មកកាន់វគ្គទី2ក្នុងកម្មវិធីជិះជប់ icon គឺវគ្គជិះជប់នេះនោះដែលថាដល់ហើយបាទបាទទី2ពីចរណយើងនិយាយពីចំណេះដឹងតែឡងសុខភាពឬក៏ធីបខ្លីខ្លីបាទអ្វីចឹងគឺអ្វីដែលយើងគេថាកម្មវិធីរបស់យើងបានបង្ហាញជូនដល់ទស្សនិកជនគឺដល់ធ្វើឲ្យទស្សនិកជនងាយស្រួលបាទងាយស្រួលយកងាយស្រួលទៅរកអ្វីដែលគេថាចង់ធ្វើនៅចំណេះដឹងថ្មីហ្នឹងគឺងាយស្រួលមែនតើហើយអ្វីផ្សេងនោះគឺអ្វីដែលកម្មវិធីរបស់យើងបានប្រកាសទស្សនិកជនគឺអាចធ្វើនៅតាមបានបាទហើយទទួលបានផលល្អនឹងហើយចំណងថាក្នុងសប្តាហ៍ហ្នឹងយើងមានធីបអីឬក៏អីទៀតលើតោះទទួលស្នាទាំងអស់គ្នាWe're too hard running wild. On and on, we'll move.
of the world again. Oh, you're so beautiful, I just can't hold it in. I think we started something, I hope it never ends. I hope it never ends. Don't tell me that the good old days are over. We're too burn out in the fire. ឡៃរហូតជាមួយនឹងវគ្គចប់ចប់នេះនោះបាទអញ្ចឹងគឺយើងបង្ហាញឲ្យបីដែរថាងាយស្រួលងាយស្រួលយើងអាចធ្វើខ្លួនឯងបានហើយធ្វើគ្រប់ទីកន្លែងមកយើងមិនថាអនសេតចាំតែកន្លែងហ្នឹងមកយើងធ្វើបានទេយើងអាចច្នៃធ្វើមិនល្អបាទងាយស្រួលណាស់ទស្សនិកជនហើយអ្វីដែលផ្សេងនោះគឺគេថាវគ្គចប់នេះនោះហ្នឹងគឺសប្តាហ៍ក្រោយក៏ក្រុមហ៊ុនរបស់យើងធៀបមកវិញថ្មីទៀតបាទជានេះរាល់សប្តាហ៍អញ្ចឹងឲ្យយើងដឹងជនយកដឹងបន្ថែមទៀតបាទហើយនៅក្នុងវគ្គចែកចំណេះនោះក៏បានដល់ទីចប់ហើយនៅក្នុងវគ្គក្រោយគឺវគ្គញ៉ាំចែកចប់នេះតកម្មវិធីរបស់យើងសម្រាប់មួយផ្លេតសិនជំរាបសួរខ្ញុំបាទរៃយុខ្ញុំបាទលីស៊ីងខ្ញុំខេននឹងហើយស្វាគមន៍មកកាន់កម្មវិធីចែកចប់ Icon នៅក្នុងវគ្គញ៉ាំចែកចប់ហ្នឹងហើយហើយថាថ្ងៃហ្នឹងខេននាំយើងមកញ៉ាំអីខ្លះគឺខ្ញុំហៅខ្លាំងណាស់ហ្នឹងតើមើលបងអស់គ្នាហើយជាងណាដាក់ឈួតអីចឹងហើយឈួតធ្វើអីចុះអូខេគេថាឡានទៅមកតើ
នេះគេហេក្រត់នេះនេះ story មិនហៅមកញ៉ាអូយអត់ទេដូចគ្នាសូកូឡាសូកូឡាយ៉ានេះអឺតាមជូគៀមនឹងតបសាក់នេះតិចណាកណ្ដងអូខេគូគាត់នឹងហើយខែខែចប់ថ្មីនិយាយចប់ថ្មីណែនិយាយថ្មីដៃចុះចឹងថ្ងៃនឹងមូលហ្មងប្រយុទ្ធអត់ព្រៃខ្ញុំຕົកពោះណាសូឡាមកហូបខ້ອຍទៀតអឺអីគេគេពុជាតិស្វាយហើយនិយាយទៅគេធ្វើអត់អត់អែមទេCause you got time to figure it outគេហៅថាយ៉ាដល់ chocolate អាហ្នឹងពោជាតិរបស់វា chocolate អូចាំគេថាជានំហើយនឹងគេមានគ្រីមពីលើគឺសាច់តែ chocolate ទាំងអស់តែចាំថាមើលបងគ្នាថាទីទីនេះគេនេះក្រេបដងលាយជាមួយនឹងស្តាយកាហុងហើយនឹងជួយខ្មៅអាហ្នឹងរសជាតិបែបខ្មែរអានេះរសជាតិបែបបតទេមិនដឹងបែបបតទេខ្ញុំមិនថាទៅអត់ថាមានដងនេះក្រេម chocolate មានចេកញ៉ាឃើញតែចេកអូចេកថាមានទៀតមានសុខឡាណាចេកនេះចេកគឺច្រើនរសជាតិចេកមកគេចេក You gotta be true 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 You gotta beនឹងហើយទៅគឺអ្នកនារគឺថាមកហូបតែបង្ហាញនៅថ្ងៃនេះគឺអាចរកបាននៅ Blue Pumpkin ផ្លូវមាត់ទន្លេមិនតាមតើយើងអាចមកមួយគ្រួសារឬមកជាមួយគ្នាឯងយើងអាចមកនំតែគេមកក៏បានដែរសុខមនំអឺនិយាយច្រើនមកមកនិយាយទៅទីជនជម្រាបលាទៅទីជនបាយបាយសប្តាហ៍ក្រោយ
្តាហ៍នេះគឺឆ្ងាញ់ណាស់បងផ្លែនេះហើយរៀងរាល់សប្តាហ៍ហ្មងមានមុខមានមាត់ណាឲ្យទាំងឡាយញ៉ាំកន្លែងអីបាទអញ្ចឹងມັນមានអីរៀងបាយគាត់មានសាច់មានអីហ្នឹងកម្មវិធីរបស់យើងគឺជាកម្មវិធីរុករកបាទរុករកដើម្បីបង្ហាញដល់ទស្សនិកជនគ្រប់គ្រប់វគ្គបាទគេថាវគ្គទី1យើងរុករកសំណួរមកជួបជីកកកាយតារាគេយល់ហើយសម្រាប់វគ្គទី2គឺយើងរុករកតែណាដំអរដំមានមានដំមានឯណាចំណេះដឹងខ្លីៗអញ្ចឹងហើយវគ្គទី3គឺញ៉ាំចោលបានណែរុករកកន្លែងហ្នឹងហើយសើបាទហើយគាត់ញ៉ាំទឹកអាចទៅព្រោះសារបានបាទគាត់នឹងទីកន្លែងដឹងអីហើយហ្នឹងបាទសូមអញ្ជើញទស្សនិកជនអរគ្នានៅក្នុងកម្មវិធីចែកជប់អាយខុនកំបានមកដល់ទីចាំហើយសូមអរគុណដល់ទស្សនិកជនអរគ្នាដែលបានគាំទ្រកម្មវិធីរបស់យើងបាទហើយទស្សនិកជនអរគ្នាក៏ព្រៃតាមដានទស្សនាកម្មវិធីចែកជប់អាយខុនជារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 6:30 នាទីល្ងាចតាមរយៈកញ្ចក់ទូរទស្សន៍បាយយ័នបាទហើយកុំភ្លេច Live Facebook ទេបាទអរគុណចាស់ទស្សនិកជនអរគ្នាគណៈនេះបន្តយើងខ្ញុំ12រូបជាមួយក្រុមការងារសូមអរគុណសូមជម្រាបលាបាយបាយ